ថ្ងៃនេះមកបង្រៀនពីរបៀបប្រឡាក់ត្រីនេះប្រឡាក់ត្រីរៀលចាដើម្បីកុំឲ្យយើងញ៉ាំទៅឆ្លាក់ឆ្អឹងយើងត្រូវធ្វើមិនព្រោះដោយសារត្រីរៀលវាឆ្អឹងច្រើនអញ្ចឹងខ្ញុំប្រាប់ពីវិធីយើងប្រឡាក់ត្រីហ្នឹងត្រីនេះខ្ញុំធ្វើឲ្យអស់ហើយខ្ញុំចុលថតធ្វើដោយសារនាំរៀងយូរបន្តិចណាចាឥឡូវខ្ញុំថាខ្ញុំធ្វើឲ្យអញ្ចឹងហើយយើងគ្រាន់តែកន់វាទៅហើយយើងប្រឡាក់ទៅចាយើងធ្វើយ៉ាងណាដើម្បីកុំឲ្យប្រឡាក់ឲ្យវាអាំងទៅឈ្ងុយខ្មោចមានឆ្អឹងដែលយើងញ៉ាំទៅស្រួលតោះមើលវិធីដែលខ្ញុំបង្រៀនធ្វើដំបូងនេះយើងត្រូវយកត្រីរៀលនេះមកកន់វាអញ្ចឹងកន់អត់មកយើងប្រឡាក់ទៅយើងញ៉ាំអត់ចាក់ឆ្អឹងទេណាយើងគុំអត់កន់អ្នកខ្លះចង់ញ៉ាំត្រីរៀលហ្នឹងឆ្អឹងច្រើនណាអញ្ចឹងហើយយើងខ្ជិលញ៉ាំយើងមានពិបាកអីយើងកន់វាចំមកហើយយើងប្រឡាក់វាទៅវាចូលជាតិនេះកន់ទៅចាអញ្ចឹងណាចាយើងត្រូវដាក់ខ្ទឹមនេះចូលបុកហើយចាជុកបុកទៅវាចូលចិត្តខ្ទឹមអំបិលចេងចូលមកព្រាបាយស្ករក៏អាចច្រើនបន្តិចទៀតអំបិលបន្តិចមើលទៅទាំងអស់យើងបុកហើយចូលមកចាំបងប្អូនខ្ញុំទឹកប្រាំដាក់ទឹកប្រៃបន្តិចទៅណាដើម្បីមានជាតិឈ្ងុយយើងចូលចិត្តហឹរយើងដាក់មិនបាច់ច្រើននេះក៏វាឈ្ងុយដែរយើងកន់ឲ្យអត់ដល់ខ្ញុំចឹងមកនេះវាចូលជាតិទៅហើយវាអត់ឆ្អឹងទេណាចាអរគុណបងប្អូនដែលតាមដានវីដេអូខ្ញុំរបស់គ្នាណាបើសិនជាបងប្អូនចូលចិត្តហ្មងទៅបងប្អូនជួយចុច like ផង subscribe ផងណាអរគុណជួយ subscribe ម្នាក់មួយមកអរគុណបងប្អូនដែលរត់ដល់ subscribe ផងណាតែ subscribe ខ្ញុំហ្នឹងអរគុណហ្នឹងហើយណាតែតាមដានវីដេអូខ្ញុំរបស់គ្នាអរគុណ